SEA Games 2023ស្រូបតារាចម្រៀងល្បីវៀតណាមនិងតារាសម្ដែងកូរ៉េមកកាន់ទឹកដីកម្ពុជា SEA Games 2023បានប្រព្រឹត្តទៅយ៉ាងរលូននិងទទួលបានលទ្ធផលជាវិជ្ជមានពីក្រសែភ្នែកពិភពលោកក្រៅពីការប្រកួតកីឡាដែលគួរឲ្យចាប់អារម្មណ៍ហើយនោះអ្នកគាំទ្រវៀតណាមដ៏ស្រស់សោភាមួយរូបនិងគណៈកម្មការគុនល្បុក្កតោជនជាតិកូរ៉េក៏ឆក់បានការចាប់អារម្មណ៍ពីសាធារណជនច្រើនគួរឲ្យកត់សម្គាល់ដែរហើយអ្វីបានជាអ្នកទាំងពីរនេះផ្ទុះការចាប់អារម្មណ៍ខ្លាំងនៅលើបណ្ដាញអនឡាញមែនទែនទៅកម្ពុជាបានរងចាំអស់រយៈពេល64ឆ្នាំទើបអាចក្លាយជាម្ចាស់ផ្ទះរៀបចំការប្រកួតដែលនេះគឺជាមោទនភាពមួយសម្រាប់ប្រជាជាតិកម្ពុជាទាំងមូលយ៉ាងណាមិញព្រឹត្តិការណ៍កីឡាដ៏ធំនេះក្រៅពីស្រូបទាញទេសចរហើយនោះក៏ជាចំណែកមួយជួយផ្សព្វផ្សាយពីវប្បធម៌អរិយធម៌ដ៏ផូរផង់របស់ជនជាតិកម្ពុជាឲ្យមិត្តអាស៊ាននិងមិត្តបរទេសផ្សេងទៀតបានស្គាល់ពីកម្ពុជាកាន់តែស៊ីជម្រៅងាកមកព្រឹត្តិការណ៍កីឡាឯនេះវិញក្រុមវិញ្ញាសាប្រកួតរមែងមានការចូលរួមគ្រប់គ្រងពីអ្នកគ្រប់គ្រងមកពីបណ្ដាប្រទេសនានាដែលមានអត្តពលិកខ្លួនចូលរួមប្រកួតដោយក្នុងនោះអ្នកគ្រប់គ្រងវៀតណាមដ៏ស្រស់ស្អាតមួយរូបដែលត្រូវបានគេថតយកមកបង្ហោះចែករំលែកលើបណ្ដាញសង្គមមានសន្ទុះពេញនិយមច្រើនព្រោះតែរូបសម្រស់ដ៏ស្រស់ស្អាតនិងទឹកមុខក្រមិចក្រមាមរបស់នាងយោងតាមក្រុមអ្នកស៊ើបអង្កេតអនឡាញរបស់យើងបានរកឃើញថាស្រីស្រស់រូបនេះមិនគ្រាន់តែជាអ្នកគ្រប់គ្រងធម្មតានោះឡើយប៉ុន្តែនាងមានឈ្មោះថាហ្វាមិនជីមានវ័យ27ឆ្នាំគឺជាតារាចម្រៀងនិងសម្ដែងអាជីពរបស់វៀតណាមស្រីស្រស់រូបនេះមានបទពិសោធន៍សិល្បៈច្រើនតាមរយៈការចូលរួមប្រកួតប្រជែងកម្មវិធីសិល្បៈជាច្រើននៅក្នុងប្រទេសវៀតណាមនាងត្រូវបានប្រជាជនវៀតណាមទទួលស្គាល់ថាជាតារាចម្រៀងវ័យក្មេងដែលមានទឹកសម្លេងខ្លាំងល្អគណៈដែលបុគ្គលល្បីទី2គឺជាគណៈកម្មការកាត់សេចក្តីក្នុងប្រភេទកីឡាគុនល្បុក្កតោរបស់ខ្មែរដែលមានរូបរាងសង្ហាមើលតែតារារហូតមានអ្នកចេញមកឆ្លើយតបពីសាវតារបស់បរិសុទ្ធនេះថាតាមពិតទៅលោកគឺជាតារាសម្តែងនៅប្រទេសកូរ៉េខាងត្បូងមានឈ្មោះពិតថាលីជីសុកអ្នកនិយមទស្សនារឿងបែបវាយប្រយុទ្ធគ្នាអាចនឹងស្គាល់លោកតាមរយៈរឿងអ្នកចម្បាំងវ័យក្មេងឬ Warriors រដូវកាលទី1និងរដូវកាលទី2បរិសុទ្ធវ័យក្មេងរូបនេះមិនត្រឹមតែជាតារាសម្តែងបែបវាយប្រយុទ្ធមួយមុខប៉ុណ្ណោះទេតែការដែលលោកទទួលបានតួនាទីជាគណៈកម្មការអន្តរជាតិកាត់ក្តីក្នុងប្រភេទកីឡាគុនល្បុក្កតោព្រោះលោកគឺជាគ្រូបង្វឹកម្នាក់ស្ថិតក្នុងក្រុមគ្រូបង្វឹកសម្ដែងក្បាច់តៃក្វាន់ដូពិភពលោកជាប្រធានគ្រូបង្ហាត់ក្បាច់ការពារនៃកីឡាតៃក្វាន់ដូនិងជាគ្រូបង្វឹកក្បាច់គុនប្រយុទ្ធដល់ក្រុមប្រតិបត្តិការពិសេសផងដែរព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រកីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានសម្លឹងលើទស្សនៈវិជ្ជមានដោយមិនប្រើគំនិតអកតេណាមួយនោះគេអាចសម្គាល់បានថាប្រទេសកម្ពុជាទទួលបានជោគជ័យយ៉ាងប្រចាំចង់ពីភាពជាម្ចាស់ផ្ទះនៃការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាដ៏ធំមួយនេះព្រោះមិនថាបណ្ដាញសារព័ត៌មានទូទាំងសកលលោកដែលមកចូលរួមតាមដានក្នុងព្រឹត្តិការណ៍នេះបានចុះផ្សាយចំណុចនិងរឿងរ៉ាវល្អៗយ៉ាងច្រើនពីប្រទេសនិងប្រជាជនកម្ពុជាសូម្បីតែអ្នកគាំទ្រកីឡាករបរទេសដែលធ្វើដំណើរមកកាន់ប្រទេសកម្ពុជាបានលើកឡើងនៅសម្លេងដូចគ្នាថាអ្វីដែលខ្លួនបានឮពីកម្ពុជាមិនមែនជាការពិតនោះឡើយប្រជាជនកម្ពុជាមានភាពរួសរាយរាក់ទាក់មានស្នាមញញឹមមានទឹកចិត្តល្អទទួលស្វាគមន៍ពួកខ្លួនយ៉ាងកក់ក្តៅដោយមិនប្រកាន់ថាជាជាតិសាសន៍ណានោះឡើយ